ដល់បច្ចេកទេសទី21សម្រាប់ឆ្នាំលើកកម្លាំងចាស់បរានលោកអត់យកចាន់ក្រហមចាន់សកំបីក្រោះម្រះព្រៅតោះនឹងលេខប្រមាណប្រហែលគ្នាយកទៅកាប់ច្រាមហាលថ្ងៃស្មុតយកស្ងោផឹកបកកែណា